អូយយមកដល់ទីកន្លែងនេះហ่ะកន្លែងណាក៏ត្រូវសក្រងខំដែរ okay ដើមឈើមួយដើមនេះចង់ជម្រាបជូនបងប្អូនទាំងអស់គ្នាឈ្មោះថាដើមក្តុលខ្ញុំមកនៅទីនេះ3ឆ្នាំហើយចាកាលមកនេះរៀងទូចជាងនឹងឥឡូវឡើងធំហើយហើយដែលមានដុះនៅលើដើមឈើនេះបងប្អូនទាំងអស់គ្នាអ្នកថតថតឲ្យចិត្តតិចមកអឺអានេះវាធម្មជាតិរបស់វាអញ្ចឹងស្រាប់ណាប៉ុន្តែខ្ញុំយកអឺវល្លិទូចទូចនៅក្នុងព្រៃមកផ្សំវាថែមមកផ្សំវាថែមប៉ុន្តែអាវល្លិដែលអាចដុះបានលុះត្រាតែដើមឈើណាដែលវាមានសបកមានសបកសបកអផុសផុសបានយើងអាចផ្សំបាន okay អ្នកការពារខ្ញុំ okay តមកខាងនេះនោះផ្ទះផ្ទះគេងរបស់ខ្ញុំចាផ្ទះគេងរបស់ខ្ញុំខ្ញុំមានតង់មួយនៅខាងមុខកូនកូនមកអញ្ចឹងខ្ញុំដាក់តង់នៅពីមុខព្រោះឲ្យគេចង់គេងយកប័ណ្ណពិសោធន៍នៅក្នុងគេងក្នុងតង់អញ្ចឹង okay ហើយបរិយាកាសបន្តទៀតនេះបងប្អូនទាំងអស់គ្នានេះអានេះចេញផ្កាស្អាតណាស់ប៉ុន្តែថ្ងៃយកមកដល់រួយអស់លីងនេះរួយផ្កាអស់លីងប៉ិតមាននៅសល់តែសបកវាមានផ្ការបស់វាហើយដើមឈើដើមក្តុលមួយនេះវាធំណាអារបស់អស់នេះខ្ញុំយកមកផ្សំថែមឯងបងប្អូនទាំងអស់គ្នាខ្ញុំឲ្យអ្នកភូមិនៅក្នុងនេះរកពីក្នុងព្រៃមកហើយខ្ញុំយកមកអឺដាំវាពីលើនេះឲ្យខ្ញុំចងលួសខ្ញុំផ្សំវាលាយជាមួយសកីដូងមានដីមានសកីដូងអញ្ចឹងទៅឲ្យវាខំជាប់ដល់ពេលវាខំជាប់ហើយយើងអត់ហត់ថែវាទៀតទេវារស់ដល់ឯងឯងបានហើយដូចអានេះអីខ្ញុំយកមកដាក់បន្ថែមបងប្អូនទាំងអស់គ្នាចានេះប៉ុន្តែអ្នកដែលគាត់មានចំការដែលគាត់ចង់ដាំប្រប្រក់ព្រៃនេះខ្ញុំណែនាំឲ្យគាត់ដាំខែវស្សានេះត្រូវឲ្យគាត់ដាំខែវស្សានោះទៅនឹងបានល្អហាមដាំខែប្រាំងណាដាំខែប្រាំងអត់ល្អឯងអញ្ចឹងបើគាត់ចង់ធ្វើដូចខ្ញុំខ្ញុំណែនាំឲ្យគាត់ដាំខែវស្សាហើយដាំបានតែនៅក្នុងព្រៃឯងបងប្អូនកុំឃើញស្អាតយកទៅដាំនៅទីក្រុងអត់រស់ទេចា okay អរគុណ។